សួស្តីបងបងនៅថ្ងៃហ្នឹងខ្ញុំចង់បង្ហាញបងបងពី Rolls Royce Phantom 2023ដែលមានតម្លៃ1លានលើស1លានលើសលើកនេះគឺលើស Rolls Royce Cullinan ដែលខ្ញុំបង្ហាញបងបងលើកមុនទៀតណាហើយនេះសម្រាប់ខាងក្នុងណាបងបងអើយនិយាយទៅថាបើកមកគឺថាស្រឡះភ្នែកស្អាតយកតែមែនតែនហ្មងណាហើយខ្ញុំចង់ប្រាប់ថាសំបីតែ speaker ក៏ពណ៌ទឹកមាសដែរថាអូញាក់មែនតែននេះហើយមើលដបោផ្កាយហើយនេះខ្ញុំសាកឆែបងបងមើលឯណា បងបងមានចាប់អារម្មណ៍មើលឯងសំបីតែតាប់ឡូក៏ពណ៌ទឹកមាសដែរអូយនិយាយទៅស្អាតខ្លាំងខ្លាំងហ្មងណាពេញភ្នែកសាហាវនេះបងបងមើលមើលនេះតាប់ឡូពណ៌ទឹកមាសទាំងអស់ហ្មងស្អាតណាស់ហើយនេះសម្រាប់ខាងក្រោយខាងក្នុងម្ដងអូយនិយាយទៅងាកទៅចំហៀងខាងណាមកក្រោយឆ្វេងស្ដាំក៏នៅតែស្អាតនេះសម្រាប់កន្លែងដាក់ដបស្រាហើយនេះគឺទូទឹកកកនេះស្អាតខ្លាំងបងបងអើយហើយចាំមើលតិចទៀតខ្ញុំបិទទ្វារបិទអីណានេះបងបងឃើញទេដូចយើងកំពុងនៅកន្លែងផ្កាយតូចតូចដូចនៅលើមេឃយើងឃើញលើមេឃដូចចាប់មេឃបានចឹងហ្មងគឺថាស្អាតស្អាតយកតែមែនតែនហ្មងណាបងបងវិញនេះអង្គុយមកមានផាសុខភាពខ្លាំងមែនតែន 15000ដាច់15000ដាច់15000ដាច់បងនេះមិនបាច់តណាបាច់តទេបាទភាសាម៉ាត់អាក្រក់ស្រាប់ទៅចុះលក់បងធនាគារលក់បងធនាគារបើចាស់ក៏បានបងសេវាសបផ្សាយខ្ញុំរួចទៀតគាត់បានបងសេវាសបផ្សាយខ្ញុំរួចរាល់ហើយចោលមានកងតម្លៃទេហើយបងគ្នាតែមួយម៉ាត់ក៏គាត់ចុះដែរបើនិយាយទៅតែ50ទៅ10រៀលគាត់ចុះដែរបាទឡានមួយគ្រឿងនេះហើយសូមបញ្ជាក់ប្រាប់លឺសលេងម៉ាស៊ីនណាលឺសលេងម៉ាស៊ីនអត់បាទហើយអត់លឺទេបាទกระดาษពុនបាទกระดาษពុនអូចិត្តសឿងណាស់អ្នកលុបឡាននេះបាទខាតបើនិយាយខាតវិញ6 7000ដុល្លារបាទនិយាយរឿងខាតខាត6 7000ដុល្លារអានេះគេហៅថាស្អីគេសូឡាអីនេះបងប្អូននេះបាទបាទបាទនោះបើកដំបូលបើកអីទេបងប្អូននេះបាទបើកដំបូលបើកអីមកកាផ្លេណាOK តាក់តងបាទឥឡូវនេះជាបន្ទាន់មកបាទតាក់តងមក បងថ្ងៃអូថ្ងៃនឹងមករៀងធំដើរខ្មើដល់ហើយនេះចង់ហាញបងបងជាមួយនឹងឡាន Toyota Sequoia អូយអស់ទាស់ហ្មងទាំងខាងក្នុងនិងខាងក្រៅហ៎បងបងនៅស្រុកខ្មែរមានតែមួយគ្រឿងទេសម្រាប់ពណ៌សហ្នឹងណាបងបងស្អាតមែនតើលយមែនតើហ្មង off road គឺត្រូវខ្លាំងហ្មងបង អរគុណអរគុណភ្ញៀវធំធំសម្រាប់ការគ្រប់គ្រងមកឃ្លាំងឡានហេងហ៊ុយឥឡូវទៅមកគ្រឿងទៀតហើយ bye bye NX 600អូនិយាយទៅភ្ញៀវអូនខ្ជូតហ្មងណាមកភ្លាមទៅភ្លាមអរគុណជូនពរជូនពរហៀសំណាងល្អលុយចូលច្រើនច្រើននឹងមកទិញខាងពួកខ្ញុំទៀត។